Hey, សួស្តីបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel KH មនីអនឡាញទៀតដែរហ្នឹងហើយគឺថ្ងៃនេះដែរគឺខ្ញុំមានកម្មវិធីថ្មីដែលចង់ចែកមលែកបងប្អូនទាំងគ្នាធ្វើការរកលុយជាមួយនឹងកម្មវិធីថ្មីរបស់ខ្ញុំទៀតដែរថ្ងៃហ្នឹងគឺថ្ងៃហ្នឹងក៏សូមអធិស្ឋានដល់បងប្អូនទាំងគ្នាផងគឺថ្ងៃហ្នឹងអត់បានធ្វើការប្រម៉ូតជូនបងប្អូនទេតែនៅថ្ងៃស្អែកខ្ញុំនឹងប្រម៉ូតជូនគាត់ដែលគាត់បានខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំហ្នឹងហើយសង្ឃឹមថាបងប្អូនទាំងគ្នានឹងគាំទ្រហើយនឹងជួយគ្នាទៅវិញទៅមកដើម្បីគ្រប់ជាមួយនឹងគោលការណ៍ YouTube ទាំងអស់គ្នាអូខេតែថ្ងៃនេះខ្ញុំសូមចែកមើលពីការរកលុយសិនអូខេអញ្ចឹងនៅថ្ងៃស្អែកខ្ញុំនឹងធ្វើវីដេអូថ្មីទៀតដែលចែកមើលបងប្អូនទាំងអស់គ្នានៃការប្រម៉ូតអញ្ចឹងខ្ញុំសូមបញ្ជាក់តិចនៃការប្រម៉ូតរបស់ខ្ញុំប្រហែលជាខ្ញុំប្រម៉ូតទៅឲ្យតាំងថ្ងៃស្អែកមួយថ្ងៃទៀតទេគឺខ្ញុំបិទការប្រម៉ូតសិនហើយដោយសារអត់ស្ូវមានបងប្អូនទាំងអស់គ្នាគាំទ្រនៃការប្រម៉ូតនឹងអញ្ចឹងណាគឺគាំទ្រតិចតួចមែនទែននៃការគាំទ្រអញ្ចឹងអូខេគឺខ្ញុំសូមបិទមួយរយៈហើយខ្ញុំនឹងចេញវីដេអូរកលុយវិញសម្រាប់បងប្អូនទាំងគ្នាធ្វើការរកលុយនៅកម្មវិធីថ្មីថ្មីអញ្ចឹងបងប្អូនទាំងគ្នាអូខេអញ្ចឹងសង្ឃឹមថាបងប្អូនទាំងគ្នានឹងតាមដាននៅវីដេអូរកលុយថ្មីថ្មីជាមួយនឹង Channel របស់ខ្ញុំទៀតអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរអញ្ចឹងខ្ញុំនឹងនាំបងប្អូនទាំងគ្នាទៅកាន់ Play Store តែម្ដងដើម្បីធ្វើការដំឡើងជាមួយនឹងកម្មវិធីមួយហ្នឹងអូខេអូខេគឺកម្មវិធីមួយហ្នឹងវាមានឈ្មោះថា Lucky Go បងប្អូនទាំងគ្នាអាចធ្វើការដំឡើងនៅក្នុង Play Store របស់បងប្អូនទាំងគ្នាបានហើយមួយទៀតអាចចុចនៅខាងក្រោម Link Description របស់ខ្ញុំដាក់ឲ្យបងប្អូនទាំងគ្នាធ្វើការចុចឈ្មោះនឹងហើយដើម្បីដំឡើងជាមួយនឹងកម្មវិធីមួយនឹងដើម្បីអាចលេងជាមួយនឹងកម្មវិធីមួយនឹងបានអូខេអញ្ចឹងខ្ញុំសូមបញ្ជាក់នៃការលេងបន្តិចគឺនៃការលេងគឺយើងដូចជាកម្មវិធីកោកាតមួយយ៉ាងបងប្អូនអ្នកគ្នាគឺវាមានទម្រង់បែបហ្នឹងហើយយើងដូចជាចាក់លុកឡាក់ឬក៏បង្វល់យកលុយហើយនឹងផាញ់អូខេគឺវាមានច្រើនបែបនៅក្នុងហ្នឹងនៃការលេងបងប្អូនអ្នកគ្នាគឺបងប្អូនអ្នកគ្នានេះអាចធ្វើការលេងជាមួយនឹងកម្មវិធីមួយហ្នឹងបាននៃការលេង free ដើម្បីទទួលបានលុយចេញពីកម្មវិធីមួយហ្នឹងអូខេអញ្ចឹងតើបងប្អូនទាំងគ្នាចង់ដឹងជាមួយចំនួនលុយប៉ុន្មានដែលអាចដកចេញពីកម្មវិធីនឹងបានអត់បងប្អូនទាំងគ្នាហើយគាត់មានលេខកូដសម្រាប់ដាក់ឲ្យបងប្អូនទាំងគ្នាធ្វើការដាក់ដើម្បីនេះដែរគឺយើងរក free តែម្ដងជាមួយនឹងកម្មវិធីមួយហ្នឹងអញ្ចឹងមុននឹងចូលទៅក្នុងកម្មវិធីមួយហ្នឹងនឹងឯសំណពើសមាជិកថ្មីកុំភ្លេចជួយចុច Subscribe នៅក្នុង Channel ខ្ញុំដើម្បីតាមដានរាល់វីដេអូរកលុយថ្មីថ្មីពី Channel របស់ខ្ញុំអញ្ចឹងបងប្អូនទាំងគ្នានៅពេលដែលចុច Subscribe ហើយចុចបើកសញ្ញាកណ្ដឹងទៀតទៅគឺបងប្អូនទាំងគ្នានៅពេលដែលខ្ញុំផុសវីដេអូថ្មីថ្មីទៅគឺវីដេអូរបស់ខ្ញុំបាញ់ទៅរកបងប្អូនទាំងគ្នាតែម្ដងនៅពេលដែលខ្ញុំផុសភ្លាមគឺបងប្អូនទាំងអស់គ្នានឹងទទួលបានវីដេអូដែលថ្មីនឹងភ្លាមហើយចូលមើលទៅគឺនឹងបានការរកលុយថ្មីថ្មីហើយនឹងការប្រម៉ូតរបស់ខ្ញុំមួយរយៈហ្នឹងគឺបងប្អូនថ្មីថ្មីគាត់បានដឹងហើយមិនថាសមាជិកថ្មីឬក៏សមាជិកចាស់ទេអូខេខ្ញុំប្រម៉ូតជូនជួយគាត់ប្រហែលជាមួយរយៈអញ្ចឹងណាអូខេអញ្ចឹងដូចតែខ្ញុំបានបញ្ជាក់អញ្ចឹងគឺនឹងការប្រម៉ូតគឺបិទនៅថ្ងៃស្អែកគឺខ្ញុំប្រម៉ូតនៅថ្ងៃស្អែកមួយថ្ងៃទៀតគឺខ្ញុំបិទតែម្ដងបិទតែហ្នឹងគឺខ្ញុំមកធ្វើពីការរកលុយជូនបងប្អូនទាំងគ្នាវិញអូខេហ្នឹងហើយតោះឥឡូវកុំឲ្យខាត់ពេលយូរខ្ញុំនឹងចូលទៅតែម្ដងទៅពេលបងប្អូនទាំងគ្នាចូលម្ដងឥឡូវហ្នឹងគឺបងប្អូនទាំងគ្នានេះអាច log in
បានពីរជម្រើសបងប្អូនលោកគ្នាគឺយើង login ជាមួយនឹង account Facebook របស់បងប្អូនលោកគ្នាហើយមួយទៀត login ជាមួយនឹង Gmail បងប្អូនលោកគ្នាអូខេខ្ញុំអាចធ្វើការ login ជាមួយនឹង Gmail របស់ខ្ញុំអូខេបងប្អូនលោកគ្នា login មួយណាក៏បានដែរឥឡូវខ្ញុំ login ជាមួយ Gmail អូខេពេលយើង login ជាមួយនឹង Gmail របស់បងប្អូនលោកគ្នាហើយគឺវា load ជាតម្រងចឹងវានឹងចូលទៅក្នុងកម្មវិធីមួយនឹងតែម្ដងចឹងបងប្អូនលោកគ្នាធ្វើការរងចាំឲ្យវាដើរពេញកន្លែងនេះទៅគឺយើងអាចធ្វើការលេងជាមួយកម្មវិធីមួយនឹងបានហើយអូខេចឹងសង្ឃឹមបងប្អូនលោកគ្នានឹងយល់ពីរបៀបលេងហើយរបៀបចោះឈ្មោះជាមួយនឹងកម្មវិធីមួយនឹងអូខេឥឡូវខ្ញុំសូមធ្វើការកោសជាមួយនឹងកាតដើម្បីនេះបងប្អូនលោកគ្នានៅពេលចូលដំបូងគឺបងប្អូនលោកគ្នាមានទម្រង់បែបហ្នឹងហើយយើងដាក់ដៃអូអូអូនៅពីលើរូបនឹងមកគឺយើងនេះនឹងបើសិនជាបានរូបទឹកក្រូចនេះ3គឺយើងនឹងទទួលបានជាមួយនឹង 10,000 point ហ្នឹងហើយគឺបើសិនជាគេដាក់លុយគឺយើងនឹងទទួលបានលុយទៅតាមហ្នឹងបងប្អូនអ្នកនេះអូខេគឺកន្លែងនេះគឺសម្រាប់នៃការ check in ប្រចាំថ្ងៃគឺថ្ងៃទី1គេឲ្យយើង 1,000 កាក់រហូតដល់ថ្ងៃទី7យើងទទួលបាន 10,000 កាក់បងប្អូនអ្នកនេះចឹងបងប្អូនអ្នកនេះចុចទទួលចុចពីខាងក្រោមនេះអូខេគឺបងប្អូនទាំងគ្នាច្បាស់ជាទទួលបានជាមួយនឹង 1,000 កាក់ free អញ្ចឹងពីកម្មវិធីមួយនឹងតែម្ដងងាយស្រួលមែនតើបងប្អូនទាំងគ្នាគ្រាន់តែយើងធ្វើការនេះនេះទៅចុចតាមគេនឹងទៅអូខេឥឡូវយើងអាចធ្វើការកោសកាតជាមួយនឹងកម្មវិធីមួយនឹងបានទៀតបងប្អូនទាំងគ្នាអូខេក៏បងប្អូនទាំងគ្នាធ្វើការកោសហ្នឹងទៅអូខេឥឡូវខ្ញុំទទួលបាន $1.09បងប្អូនទាំងគ្នាអូខេល្អមែនតើនឹងហើយយើងអាចធ្វើការលេងទៀតបងប្អូនទាំងគ្នាធ្វើការរកលុយ free បងប្អូនទាំងគ្នាអត់ចំណាយដើមទុនហើយក៏អត់ខាតពេលវេលាដែរអូខេបើសិនជាវាលោតចេះវាមាន2ទម្រង់បងប្អូនទាំងគ្នាអញ្ចឹងខ្ញុំសូមបញ្ជាក់2ទម្រង់នេះបើសិនលក្ខណៈបងប្អូនទាំងគ្នាត្រូវការមើលជាមួយនឹងពាណិជ្ជកម្មគឺវាគុណឲ្យបងប្អូនទាំងគ្នា1:2បើសិនជាបងប្អូនទាំងគ្នាថាខ្ជិលទេចុចអូខេទៅគឺបងប្អូនទាំងគ្នាទទួលបានជាមួយ 1,200 កាក់តែម្ដងអញ្ចឹងក៏វាបានតិចច្រើនអាស្រ័យលើបងប្អូនអ្នកគ្នាចង់មើលអញ្ចឹងណាអូខេឥឡូវខ្ញុំធ្វើការមើលពាណិជ្ជកម្មតិចទៅគឺនៅពេលដែលវាដើរចប់នៅក្លោនខាងក្រោមនេះដើរមកដល់ចំណុចនេះគឺយើងអាចទទួលបាននៃ point ចេញពីកម្មវិធីមួយនឹងហើយនឹងហើយគឺងាយងាយមែនតើបងប្អូនអ្នកគ្នានៃការលេងជាមួយនឹងកម្មវិធី game មួយហ្នឹងហើយទីទៀតខ្ញុំនឹងទៅឲ្យបងប្អូនទាំងគ្នាទៅរក point ឬក៏រកលុយចេញពីកម្មវិធីមួយហ្នឹងផ្សេងទៀតដូចជាលេងលុកឡាក់ឬក៏ការបង្វល់រង្វង់នោះគឺយើងនឹងទទួលបានដូចជាលុយឬក៏ជា point ចេញពីកម្មវិធីមួយហ្នឹងអូខេឥឡូវខ្ញុំធ្វើការមើលទេខ្ញុំមើលតែមួយឲ្យបងប្អូនទាំងគ្នាបានទស្សនាមិញហ្នឹងគឺបងប្អូនទាំងគ្នានឹងយល់ហើយនឹងហើយគឺខ្ញុំលេងចាំងមកអូខេអូខេបើសិនជាមានរូបនៅក្នុងនឹង3គឺយើងនឹងទទួលបានលុយនៅក្នុងហ្នឹងអូខេអូខេឥឡូវខ្ញុំធ្វើការនេះឥឡូវខ្ញុំបញ្ជាក់នៅកន្លែងនេះបន្តិចបងប្អូនទាំងគ្នាបើសិនជាយើងចុចយើងអត់ចេញបងប្អូនទាំងគ្នាអាចធ្វើការនេះចុចមើលថានិយាយតាមើលការឃោសនារបស់គេបងប្អូនទាំងគ្នាលោកតាតបងប្អូនទាំងគ្នាមើលការឃោសនារបស់គេបានយើងអាចចង់និយាយថាអាច
លេងបានទៅទៀតបើសិនជាបងប្អូនអ្នកនាងអត់មើលទេបងប្អូនអ្នកនាងមិនអាចលេងបានទេឥឡូវចុចទៅនឹងហើយដើម្បីមើលការឃោសនាគេឲ្យចប់នៅខាងក្រោមនេះខ្ញុំមើលការឃោសនាតួបានផាញ់មិញអញ្ចឹងបងប្អូនអ្នកនាងគឺអត់បាក់ទេព្រោះយើងធ្វើការមើលឲ្យចប់នៅកន្លែងនឹងទៅគឺបងប្អូនអ្នកនាងនឹងទទួលបានផាញ់នឹងហើយចង់និយាយថាបើសិនជានេះគឺយើងនឹងទទួលបានផាញ់ហើយបើសិនជាវាអស់កន្លែងកោសអញ្ចឹងយើងអាចមានកន្លែងកោសបន្ថែមទៀតចេញពីកម្មវិធីនឹងបងប្អូនទាំងគ្នាអូខេហ្នឹងហើយគឺខ្ញុំកោសតែមួយហ្នឹងទេអញ្ចឹងពីរបៀបកោសគឺបងប្អូនទាំងគ្នាយល់ហើយឥឡូវយើងទៅមើលកន្លែងផ្សេងទៀតអូខេអញ្ចឹងខ្ញុំនឹងនាំបងប្អូនទាំងគ្នាទៅលេងជាមួយនឹងកម្មវិធីផ្សេងទៀតជាមួយនឹងកម្មវិធីរកលុយឲ្យផាញ់ជាមួយនឹងកម្មវិធីកោសកាន់មួយនឹងបងប្អូនទាំងគ្នាក៏ចុចទៅនេះអាកន្លែងរុកមនុស្សដែលខ្ញុំគូសហ្នឹងគឺខ្ញុំរៀងអត់ច្បាស់តិចនេះឥឡូវខ្ញុំវាហ្មងរុកមនុស្សហ្នឹងអូខេគឺបងប្អូនទាំងគ្នាចុចមកដល់តម្រងហ្នឹងហើយច្បាស់ជាឃើញនៃតម្រងរបស់យើងនៅក្នុងហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាអាចចុចនៅកឡោនខាងលើនេះបងប្អូនទាំងគ្នាយើងអាចទៅធ្វើការបង្វល់ជាមួយនឹងកងបង្វល់ហ្នឹងគឺយើងនឹងទទួលបានផាញ់ដូចជាកាក់ហ្នឹងហើយអញ្ចឹងនេះខ្ញុំបញ្ជាក់តិចគឺវាមានច្រើនបងប្អូនទាំងគ្នាអញ្ចឹងលុយចាប់ពី5សេនរហូតដល់5ដុល្លារបើយើងមានសំណាងអាចត្រូវនៅចន្លោះណាមួយឬផាញ់ណាមួយគឺយើងអាចធ្វើការចង់និយាយថានៅពេលយើងគ្រប់លុយគឺយើងអាចឆេងបានហើយនៃការលេងគឺគេ free ជាមួយនឹងការមើលចង់និយាយថាយើងមើលការឃោសនារបស់គេទៅអូខេអញ្ចឹងបងប្អូនអ្នកនាងអាចធ្វើការចុចកន្លែងនឹងទៅអូខេយើងដើម្បីមើលការឃោសនាអូខេឥឡូវខ្ញុំសូមមើលតិចឥឡូវខ្ញុំមើលបានចប់ហើយឥឡូវខ្ញុំធ្វើការបង្វល់ហើយគឺវាបង្វល់អូតូយើងតែម្ដងបងប្អូនអ្នកនាងអូខេយើងអាចធ្វើការមើលបានទៀតយើងមិញទទួលបានដូចជា4នេះហ្នឹង4000កាក់បងប្អូនអ្នកនាងប៊ីស5ដុល្លារយើងអាចធ្វើការមើលបាន5ដងទៀតនេះការហ្វ្រីអូខេអូខេឥឡូវខ្ញុំធ្វើការបវល់ទៀតហើយបងប្អូនអ្នកនាងត្រូវ800ផាញ់បងប្អូនអ្នកនាងអញ្ចឹងនេះការលេងគឺងាយៗទេបងប្អូនអ្នកនាងអូខេគឺយើងធ្វើម៉េចលេងជាមួយកម្មវិធីហ្នឹងទៅបវល់ហ្នឹងទៅហ្នឹងហើយយើងធ្វើការលេងជាមួយកម្មវិធីមួយហ្នឹងយកបវល់អស់ទៅហើយមួយទៀតបើសិនជាគណនីថាបងប្អូនអ្នកនាងអស់ជាមួយនឹងការមើល free មើលពាណិជ្ជកម្ម free បងប្អូនទាំងគ្នាអាចចំណាយ point បងប្អូនទាំងគ្នាគឺចាប់ពី6000 point ទៅគឺយើងអាចចង់និយាយថា spin វាបានម្ដងនៅពេលយើងចំណាយ point នៅកន្លែងនេះ point របស់យើងនៅលើហ្នឹងអូខេ point របស់យើងនៅកន្លែងលើហ្នឹងយើងចំណាយម្ដងគឺអស់6000 point នៃការ spin ម្ដងអូខេបើសិនជាបងប្អូនទាំងគ្នាខ្ជិលចំណាយទេក៏តាមនឹងទៅចឹងខ្ញុំប្រាប់ពីរបៀបបវលដើម្បីទទួលបានលុយផាញ់គឺតែប៉ុណ្ណឹងគឺបងប្អូនទាំងគ្នាអាចធ្វើការលេងបានអូខេហ្នឹងហើយខ្ញុំសូមចូលកន្លែងផ្សេងទៀតនៃការនេះលុកឡាក់គឺកន្លែងទី2នេះបងប្អូនទាំងគ្នាគឺយើងក៏លុកឡាក់អូខេឥឡូវយើងចុចពាក្យលឿងនេះទៅអូខេគឺបងប្អូនទាំងគ្នាអាចធ្វើការចាក់ចង់និយាយថាចាក់នៅក្នុងហ្នឹងនៅកន្លោណាមួយគឺបងប្អូនទាំងគ្នាចាក់អញ្ចឹងទៅអូខេចុចពាក្យថា confirm មកអូខេគឺបងប្អូនទាំងគ្នាអាចធ្វើការចុចមួយទៀតទៅគឺ
បងប្អូនអ្នកគ្នារងចាំវាគឺរងចាំតថ្ងៃស្អែកបានបងប្អូនអ្នកគ្នាអាចអុតជាមួយនឹងចង់និយាយថានៃការលេងរបស់យើងមិញបានអូខេគឺងាយងាយទេហើយនៃការលេងគឺរបៀបលេងអីវ៉ាន់គឺអស់ហើយបងប្អូនអ្នកគ្នាហ្នឹងហើយគឺបងប្អូនអ្នកគ្នាខ្ញុំនឹងនាំបងប្អូនអ្នកគ្នាទៅមើលនៃការដកលុយគ្រាន់តែបងប្អូនអ្នកគ្នាចុចទៅកន្លែងលុយរបស់យើងហ្នឹងបងប្អូនអ្នកគ្នាអូខេចុចទៅកន្លែងហ្នឹងហើយគឺបងប្អូនអ្នកគ្នានឹងឃើញហើយនេះនឹងឃើញនៃការចង់និយាយថានៃការដកលុយរបស់គេគឺចាប់ពី10ដុល្លារឡើងទៅគឺបងប្អូនអ្នកគ្នានឹងអាចធ្វើការដកលុយចេញពីកម្មវិធីនឹងបានហើយដកតាមរយៈ PayPal បងប្អូនអ្នកគ្នា10ដុល្លារគឺយើងអាចធ្វើដកបានជាមួយនឹងកម្មវិធីមួយហ្នឹងអូខេហ្នឹងហើយសង្ឃឹមបងប្អូនអ្នកគ្នានឹងយល់ពីរបៀបលេងហើយនៃការរកលុយជាមួយនឹងកម្មវិធីមួយហ្នឹងអូខេគឺងាយងាយមែនទែនជាមួយនឹងការរកលុយជាមួយនឹងកម្មវិធីមួយហ្នឹងបងប្អូនអ្នកគ្នាក៏បងប្អូនអ្នកគ្នាធ្វើការកោះកាតឬក៏ចុចបង្វិលនៅហ្គេមណាមួយគឺបងប្អូនអ្នកគ្នានឹងទទួលបានលុយឬក៏ជា point ហ្នឹងហើយសម្រាប់ដោចេញជាលុយវិញអូខេអូខេហ្នឹងហើយខ្ញុំផ្លេចបញ្ជាក់ប្រាប់បងប្អូនទាំងអស់គ្នាមួយទៀតគឺនៃ point របស់យើងគឺមិនអត់ប្រយោជន៍ទេបងប្អូនទាំងគ្នាយើងអាចធ្វើការឆេងទៅធនាគារណាមួយក៏បានដែរដូចជា Google Play សម្រាប់បុកហ្គេមបងប្អូនទាំងគ្នាហ្នឹងហើយសម្រាប់បុកហ្គេមឬក៏សម្រាប់ទិញហ្គេមនៅក្នុងហ្នឹងគឺមិនចង់និយាយថាយើងអាចទិញហ្គេមដែលមានលុយចង់និយាយថាមានលុយនៅក្នុងហ្នឹងគឺហ្គេមខ្លះគឺគេលក់មកចង់និយាយថាហ្គេមមួយ10ដុល្លារ20ដុល្លារអញ្ចឹងណាបងប្អូនទាំងគ្នានេះគឺបងប្អូនទាំងគ្នាអាចធ្វើការមាននៅធនាគារមួយណាក៏បានដែរដូចជាកាត Amazon ឬក៏ Google Play គឺបងប្អូនទាំងគ្នានេះគឺកាក់របស់គេគឺច្រើននេះគឺបងប្អូនទាំងគ្នានៃចំនួនកាក់របស់គេគឺ10ដុល្លារអូខេចំនួន point វាប៉ុណ្ណឹងបងប្អូនទាំងគ្នាមាន point ប៉ុណ្ណឹងអាចធ្វើការឆេងទៅកាន់ចង់និយាយថាកាត Amazon ឬក៏នេះឬក៏ Google Play បងប្អូនទាំងគ្នា25ដុល្លារបងប្អូនទាំងគ្នាកាត25ដុល្លារសម្រាប់ទិញហ្គេមអូខេទិញហ្គេមនៅក្នុង Play Store សម្រាប់ Play Store គេលក់អញ្ចឹងណាឬក៏បងប្អូនទាំងគ្នាត្រូវការទិញហ្គេមមួយហ្នឹងតែវាត្រូវការលុយហ្នឹងហើយអញ្ចឹងយើងមិនត្រូវការបុកលុយទៅចូលទៅក្នុងចង់និយាយថា Play Store មួយហ្នឹងហ្នឹងហើយចឹងគឺខ្ញុំតាបងប្អូនទាំងគ្នានឹងយល់ហើយជាមួយនឹងការផ្សេងផ្សេងទៀតគឺបងប្អូនទាំងគ្នាស្គាល់អាចឬក៏មានអាចធ្វើការឆេងទៅតាមនឹងទៅខ្ញុំអត់មានទេខ្ញុំមានតែ Amazon ហើយ Google Play ទេហ្នឹងហើយគឺនៃការលេងឬក៏នៃការប្រាប់ជាមួយនឹងកម្មវិធីមួយហ្នឹងដោយជាការណែនាំរបស់ខ្ញុំអត់មានឯច្រើនទេបងប្អូនទាំងគ្នាហ្នឹងហើយសង្ឃឹមថាបងប្អូនទាំងគ្នានឹងលេងជាមួយនឹងកម្មវិធីមួយហ្នឹងទៅគឺមានច្រើនបងប្អូនទាំងគ្នាហ្នឹងហើយនិយាយទៅបងប្អូនទាំងគ្នាអាចធ្វើការលេងអីអស់ហ្នឹងទៅនឹងទទួលបានលុយហើយឆាប់បានដកលុយជាមួយនឹងកម្មវិធីមួយហ្នឹងហើយអូខេហ្នឹងហើយបើសិនជានៅក្នុងវីដេអូមួយហ្នឹងមានកំហុសខុសឆ្គងនៅចំណុចកន្លែងណាមួយសូមអធិស្ឋានពីបងប្អូនទាំងគ្នាផងហ្នឹងហើយហើយមួយទៀតសម្រាប់សមាជិកថ្មីដែលអត់បានជួយចុច Subscribe នៅក្នុងchannel របស់ខ្ញុំ complete ជួយចុចម្នាក់មួយផងហើយ complete ជួយចុច like ហើយហ្នឹងហើយចុចបើកសញ្ញាកណ្ដឹងដើម្បីតាមដានរាល់វីដេអូដែលថ្មីថ្មីពី channel របស់ខ្ញុំអូខេហ្នឹងហើយគឺខ្ញុំមានតែប៉ុណ្្នឹងទេសង្ឃឹមថាជួបគ្នានៅវីដេអូដែលថ្មីទៀតអូខេ